លោកស្រីប្រិមត្តរដ្ឋសនីកជនជាទីគោរពនៅពេលនេះសូមអញ្ជើញតំណាងទស្សនាព័ត៌មានរបស់ទូរទស្សន៍បៃយ៉ាន់ជាដំបូងជម្រាបជូននូវព័ត៌មានក្នុងប្រទេសព័ត៌មានជាដំបូងនេះគឺសម្តេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញជាអធិបតីក្នុងពិធីបើកសនសុទ្ធអន្តរជាតិពិបាកលើកទី3ស្ដីពីអង្គការបេតិកភណ្ឌពិភពលោក សន្និសីទអន្តររដ្ឋាភិបាលលើកទី3ស្ដីពីអង្គការបេតិកភណ្ឌពិភពលោកបានប្រពៃពិធីបើកនាព្រឹកថ្ងៃទី5ខែធ្នូនៅខេត្តសៀមរាបដែលផ្ដោតទៅដល់ការបន្តការបដិញ្ញាចិត្តដែលអធិរាជលើមេគីនៃការរុំគ្នាអភិរក្សប្រាសាទអង្គរដែលបានធ្វើឡើងអរយៈពេល27ឆ្នាំកន្លងមកហើយនៅក្នុងក្របខ័ណ្ឌនៃគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលកិច្ចគាំពារនិងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរ ICC អង្គរ សន្និសីទនេះបានប្រកាសក្រមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិនៃកម្ពុជាសន្និសីទដ៏មានសារៈសំខាន់នេះមានវត្តមានរួមនៃលោកស្រីអូរ៉េលីហ្វីឌីប៉េទីរដ្ឋមន្ត្រីក្រសួងវប្បធម៌និងកម្មនិកុមនៃសាធារណរដ្ឋបារាំងលោកយ៉ាស៊ូម៉ាសាណាហ្កាមីណេអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនសាប្រធាននៃគណៈកម្មាធិការ ICC អង្គរ លោកគីសរ៉ៅដែលជាប្រជាមណ្ឌលប្រទេសកប៉ុនពិភពលោកតំណាងលោកស្រីអាកានិជការអង្គការយូនីស្កូព្រមទាំងអាយកៈរដ្ឋទូតប្រទេសនានាដែលមានកិច្ចសហប្រតិបត្តិការគាំទ្រដល់ការអភិរក្សអង្គរអាយដាំអូប៉ានៃរដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានសន្និសីទអន្តររដ្ឋាភិបាលលើកទី3ស្តីពីអង្គរបានរំលឹកឲ្យដឹងថាបន្ទាប់ពីសន្និសីទលើកទី1ដែលត្រូវបានប្រពៃធ្វើឡើងនៅក្នុងខែតុ
នៅក្រុងសៀមរាបដែលជាច្រកទ្វារទៅកាន់រមណីយដ្ឋានអង្គរដែលត្រូវបានចុះបញ្ជីបេតិកភណ្ឌពិភពលោកតាំងពីឆ្នាំ1999ទាំងនេះគឺជាការឆ្លុះបញ្ចាំងយ៉ាងច្បាស់នៅការយកចិត្តទុកដាក់និងការប្តេជ្ញាចិត្តខ្ពស់របស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខចំពោះរមណីយដ្ឋានក្នុងការថែរក្សាការពារនិងលើកស្ទួយសម្បត្តិបេតិកភណ្ឌខ្មែរជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិទាំងមូល អាយដាំអបានិយរដ្ឋមន្ត្រីសុកអានបានបញ្ជាក់ថាសន្និសីទនេះនឹងរួមគ្នារៀបរកវិធីសាស្ត្រនិងមតិបាយនានាដើម្បីធានានៅការគ្រប់គ្រងរមណីយដ្ឋានអង្គរប្រកបដោយចេរភាពនិងគ្រប់ជ្រុងជ្រោយដែលត្រូវពិចារណាអំពីការពិតដែលថារមណីយដ្ឋានអង្គរគឺជារមណីយដ្ឋានរស់ពីព្រោះរមណីយដ្ឋាននេះមានលក្ខណៈលេចធ្លោខាងបូរាណវិទ្យាដោយសារប្រាង្គប្រាសាទដ៏ពិសេសវិសាលជាច្រើននិងមានលក្ខណៈលេចធ្លោធម្មជាតិដោយសារព្រៃឈើនិងប្រព័ន្
ប្រកបដោយភូមិឋានបុរាណជាច្រើនដែលបានកកើតនៅមានសកម្មភាពរស់រវើកតាំងពីយូរយារណាស់មកហើយ ដូច្នេះនឹងចំណាយពេលស្ទើរតែទាំងស្រុងនៃកិច្ចប្រជុំនេះដើម្បីពិភាក្សាលើបញ្ហាប្រឈមនានានិងធ្វើការវិភាគអំពីទិដ្ឋភាពផ្សេងៗរបស់បញ្ហាទាំងនោះថ្លែងទៅកាន់សនសុទ្ធនេះសម្តេចតេជោហ៊ុនសែនបានរំលឹកឡើងថាសនសុទ្ធអន្តរដ្ឋាភិបាលលើកទី3ស្ដីពីអង្គការគឺជាការបន្តនៅសនសុទ្ធលើដំបូងបង្អស់ដែលបានប្រពន្ធឡើងនៅទីក្រុងតូក្យូកាលពីខែតុលាឆ្នាំ1983 ក្រុមប្រតិបត្តិតាមរបស់ប្រទេសជប៉ុនដែលឆ្លើយតបទៅនឹងប្រតិបត្តិបំណងដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរិរាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋដែលពេលនោះព្រះអង្គទ្រង់គង់នៅជាព្រះប្រធាននៃឧត្តមក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាសម្តេចបានបន្តថានៅទីក្រុងតូក្យូកាលពីពេលនោះសហគមន៍អន្តរជាតិបានដាក់ចេញនូវយុទ្ធនាការដ៏ធំគឺសូមជួយសង្គ្រោះអង
ដែលបានចុះបញ្ជីជារដ្ឋាភិបាលលើកទី2ស្ដីពីអង្គការពីខែវិច្ឆិកាឆ្នាំ2003ក្រមគម្រិតផ្ដាំរបស់បារាំងលក្ខខណ្ឌទាំងឡាយប្រកបដោយជារាភិបនៅអង្គរនិងតំបន់ជុំវិញក្នុងខែសៀមរាបត្រូវបានរៀបចំតាក់តែងឡើង សម្ដេចមានប្រសាសន៍ថាតាមរយៈសន្និសីទនេះក្នុងទស្សវត្សរ៍ឆ្នាំ2003-2013រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាតិដែលមានវិសាលភាពអនុវត្តទាំងថ្នាក់តំបន់ក៏ដូចជាថ្នាក់មូលដ្ឋានដែលបានផ្ដល់អាទិភាពខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងអភិរក្សនិងអភិវឌ្ឍអង្គរដែលភ្ជាប់ជាមួយការរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជន សម្ដេចបានបន្តថាដោយឡែកនៅតំបន់អង្គរវិញរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់អភិរក្សបូរាណភាពនៃរមណីយដ្ឋានប្រវត្តិសាស្ត្រនេះព្រមទាំងរក្សាភាពដើមរបស់ប្រាង្គប្រាសាទទាំងឡាយ
សម្ដេចតេជោបានបញ្ជាក់ថាជាលទ្ធផលដែលមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីសហគមន៍អន្តរជាតិកម្ពុជាបានអនុវត្តគោលនយោបាយនេះក្នុងភាពជាដៃគូជាមួយអង្គការ សម្ដេចនាយកហ៊ុនសែនបានវិដំណែងខ្ពស់ចំពោះសនសុទ្ធអន្តររដ្ឋាភិបាលលើកទី3ស្ដីពីអង្គរនិងថ្លែងស្វាគមន៍ចំពោះគណៈប្រតិភូទាំងអស់ដែលបានចូលរួមហើយបានចាត់ទុកថាវត្តមាននេះនឹងជួយបន្តពង្រឹងបន្ថែមទៀតដល់សាមគ្គីភាពនិងការប្តេជ្ញាចិត្តបំពេញការងាររួមគ្នាក្នុងចំណោមប្រទេសនានាដើម្បីសម្រេចបាននូវគោលដៅរួមនៃការរក្សាការពារបេតិកភណ្ឌមនុស្សជាតិយើងគឺអង្គរ សម្ដេចនាយកថ្លែងថាអ្វីដែលយើងបានប្រឹងប្រែងរួមគ្នាកន្លងមកនេះគឺក្នុងគោលដៅជួយសង្គ្រោះអង្គរហើយអ្វីដែលនឹងកើតមកជាមួយនោះគឺការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជន សម្ដេចនាយករាជរដ្ឋមន្ត្រីអនុញ្ញាតឲ្យរដ្ឋមន្ត្រីក្រសួងវប្បធម៌និងគមនាគមន៍បារាំងនិងអនុរដ្ឋមន្ត្រីការបរទេសជប៉ុនចូលជួបសំណែងការគូសសម្និងពិភាក្សាការងារ ក្នុងជំនួបដែលធ្វើឡើងនាប្រថ្ងៃរដូវនេះបន្ទាប់ពីការប្រពៃធីបានសនសុទ្ធអន្តររដ្ឋាភិបាលលើកទី3ស្ដីពីអង្គរនៅលើទឹកដីអង្គរខេត្តសៀមរាបសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនមានប្រសាសន៍សម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនចំពោះវត្តមានរបស់លោកជំទាវអូរេលីហ្វីលីពេទីរដ្ឋមន្ត្រីក្រសួងវប្បធម៌និងគមនាគមន៍បារាំងដែលមានវត្តមានអញ្ជើញចូលរួមក្នុងសនសុទ្ធដ៏មានសារៈសំខាន់នេះដែលនោះគឺជាការច
ដែលបានជួយដល់ការអភិវឌ្ឍន៍ប្រាសាទអង្គរវត្តតាមរយៈការបរិស្ថានពីបានបារាំងក្នុងការអញ្ជើញចូលរួមក្នុងសន្និសីទនេះលោកជំទាវមានប្រសាសន៍ថាបន្ទាប់ពីដំណើរទស្សនកិច្ចផ្លូវការរបស់ឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងមកកាន់ប្រទេសកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2013ឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងបានសម្ដែងនៅចំណាប់អារម្មណ៍យ៉ាងខ្លាំងអំពីប្រាសាទនានាក្នុងប្រទេសកម្ពុជាពិសេសគឺអនាគតរបស់ប្រាសាទអង្
ចំពោះក្រសែភ្នែករបស់បារាំងដែលបានសហប្រតិបត្តិការជាមួយនឹងកម្ពុជាជប៉ុននិងយូនីស្កូក្នុងការអភិរក្សអង្គររបស់ប្រទេសកម្ពុជា ក្នុងចំនួនពិភាក្សាគ្នានោះដែរលោកជំទាវរដ្ឋមន្ត្រីបានមានប្រសាសន៍ចាត់ទុកថាការរៀបចំសន្និសីទអន្តរជាតិរដ្ឋាភិបាលលើកទី3ស្ដីពីអង្គការគឺពិតជាបានបង្ហាញពីភាពជោគជ័យដែលយើងទាំងអស់គ្នាសប្បាយបានជាមួយគ្នានេះលោកជំទាវបានគូបញ្ជាក់ដល់ទំនុកចិត្តថាកម្ពុជាគួរតែទុកចិត្តចំពោះប្រទេសបារាំងក្នុងការជួយបណ្ដាលធនធានមនុស្សក្នុងការថែទាំនិងអភិរក្សនៅបណ្ដាប្រាសាទទាំងអស់នោះដែលនោះគឺជាការរួមចំណែកដល់ការបង្កើនការងារដល
ដែលនិយាយរដ្ឋមន្ត្រីបារាំងអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាហើយពេលនេះមានវត្តមានរបស់លោកជំទាវរដ្ឋមន្ត្រីពិសេសទៅទៀតនោះអតីតប្រធានាធិបតីបារាំងប្រង់ស្វ័របីតេរ៉ង់ដែលដង្ហែដោយផ្ទាល់ពីប្រកាសណាពេលបារាំងប្រតិណកោតនិងសម្ដេចផ្ទាល់មកទស្សនាប្រាសាទអង្គរគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ពលគឺប្រាសាទអង្គរពិតជាមានសារៈសំខាន់មិនអាចកាត់ថ្លៃបានលើក្នុងខ្សែភ្នែករបស់បារាំងនិងអន្តរជាតិ នៅក្នុងចំណុចនោះដែរសម្ដេចតេជោមានប្រសាសន៍លើកឡើងពីបញ្ហាប្រឈមរបស់ប្រាសាទអង្គរបច្ចុប្បន្នដោយសារថាកាលពីឆ្នាំ2011កន្លងទៅនេះប្រាសាទអង្គរបានទទួលរងនៅគ្រោះទឹកជំនន់ដែលជាងមិនបានដឹងដែលបានថោថ្លាក់មកកាន់ប្រាសាទបន្ទាយស្រីនិងនៅឆ្នាំ2013នេះនៅមានទឹកជំនន់បាក់ទំនប់ធ្វើឲ្យប៉ះពាល់ដល់ប្រាសាទមួយចំនួនរបស់កម្ពុជា សម្ដេចតេជោបានមានប្រសាសន៍បន្តថាប្រទេសកម្ពុជាមានប្រាសាទប្រទេសកភ័ណ្ឌដ៏ល្អឯកជាច្រើនប៉ុន្តែកម្ពុជាត្រូវការនៅថវិកាជាចាំបាច់ជាច្រើនថែមទៀតដើម្បីធ្វើការអភិរក្សប្រាសាទទាំងនោះឲ្យបានគង់វង្សយូរអង្វែង ដោយសារតែបារាំងមានទូនីតិយ៉ាងសំខាន់ក្នុងការថែរក្សានិងអភិរក្សតំបន់នេះតាមរយៈនេះសម្ដេចបានធ្វើសំណុំពរដល់ភាគីបារាំងបន្តជួយក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជាក្នុងក្របខ័ណ្ឌ ICC ក្នុងចំណុចនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានផ្ញើតាមរយៈលោកជំទាវរដ្ឋមន្ត្រីជូនឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងពីការស្នើសុំកិច្ចសហប្រតិបត្តិការរបស់កងទ័ពបារាំងដែលមានវត្តមាននៅប្រទេសម៉ាលីនៅពេលដែលវត្តមានរបស់កងទ័ពកម្ពុជាដែលនឹងបញ្ជូនទៅក្នុងកងកម្លាំងរិះសាសន្តិភាពក្រុមឆាតរបស់អង្គការសហប្រជាជាតិនៅពេលដ៏ខ្លីខាងមុខ ជាការឆ្លើយតបលោកជំទាវរដ្ឋមន្ត្រីបានសន្យាថានឹងពំនាំនៅប្រសាសន៍ផ្ដាំផ្ញើរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជូនដល់ឯកឧត្តមប្រធានាធិបតីនិងឯកឧត្តមនាយករដ្ឋមន្ត្រីបារាំងក្នុងការសហការជាមួយនឹងភាគីកងកម្លាំងរិះសាសន្តិភាពរបស់ប្រទេសកម្ពុជាដែលនឹងធ្វើប្រតិបត្តិការរិះសាសន្តិភាពរួមគ្នាក្នុងប្រទេសម៉ាលី
ជាមួយគ្នានេះលោកជំទាវរដ្ឋមន្ត្រីក៏បានអគុណចំពោះភាគីកម្ពុជាក្នុងការបញ្ជូនកងរដ្ឋសារសន្តិភាពទៅកាន់ប្រទេសម៉ាលីដែលបានសន្យាថានឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាក្នុងការបំពេញបេសកកម្មរបស់សទ្ធាជួយដល់ប្រទេសម៉ាលីពិសេសនាំប្រទេសម៉ាលីឈានឆ្ពោះមកកាន់លទ្ធិប្រជាធិបតេយ្យឡើងវិញ ដោយឡែកនៅក្នុងជំនួបជាមួយនឹងអាយដាមយ៉ាស៊ូម៉ាសានាហ្កាមីណេអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនសម្តេចតេជោរាជរដ្ឋមន្ត្រីបានមានប្រសាសន៍ស្វាគមន៍ចំពោះសន្តរកថាដ៏មានតម្លៃបំផុតរបស់អាយដាមដែលបានថ្លែងក្នុងពិធីបើកសន្និសីទអន្តរដ្ឋាភិបាលលើកទី3ស្តីពីអង្គរអាយដាមយ៉ាស៊ូម៉ាសានាហ្កាមីណេបានមានប្រសាសន៍សម្តែងនៅការិយាល័យដែលបានជួបសម្តេចសាជាថ្មីម្ដងទៀតនិងបានបញ្ជាក់ថារដ្ឋាភិបាលជប
ជាតិនិងប្រទេសជិតខាងដូចជាប្រទេសថៃនិងកម្ពុជាដែលបានចូលរួមក្នុងពិធីបុណ្យអន្តរជាតិនេះដើម្បីជាខូបហុកសិបឆ្នាំនៃពិធីបុណ្យឯករាជ្យរបស់កម្ពុជានិងក៏ជាខូបទី60ឆ្នាំនៃទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរកម្ពុជាជប៉ុន ไอ้ดำมีประสาบรรทัดฐานรัฐาภิบาลญี่ปุ่นบานท้ายในอำนาจกลุ่นจมปูริรัฐาภิบาลกัมพูชีได้บานสมาคมอย่างก็ได้จมปูเตสนาเกย์จะบอกไอ้ดำซินซูอาเบะในยุโรปทำอะไรญี่ปุ่นเมื่อกันกัมพูชีการเปลี่ยนการค้าวิจิการกันลองตินิไอ้ดำมีประสาบดังได้ท่าประมุขรัฐาภิบาลในประเทศแตงปีกัมพูชีญี่ปุ่นบานสกัดทุนปีสระสำคัญในวิสัยวัฒนธรรมในประเทศแตงปี ไอ้ดำบรรทัดฐานรัฐาภิบาลญี่ปุ่นกำปองแต่สหประชาชาติมวยกัมพูชีร่วมจมวยหนึ่งสหประเทศคือประเทศบารังน้องกากรอมปีหนึ่งอาเปรียประสาทอังเกอร์ได้ดูคือเจียกันจะยุดดอกปงปูบังพอดระบอบญี่ปุ่นน้องกาจุยอาเปรียดอกประเทศกับพอดอังเกอร์ระบอบกัมพูชี ไอ้ดำมีประสาทสังกัดทุนฐานการรุมคณีอาเปรียประสาทอังเกอร์คือจีจุกใจโดยคณีตนังกาอาเปรียประสาทเนียเนื้อเลือดปีผุบโลกแตงมูลพองได้ จมูกเรนนี้รัฐาภิบาลญี่ปุ่นบาดปัญญาจมูกนางริรัฐาภิบาลกัมพูชีน้ององค์การปฏิกรพวันพิภพโลกนางจมูกพิกิบารังได้จีสาประเทศสมัยในยุโรปในยุโรปทำอะไรมาเป็นประสาทาคบตีหกสิบชั่งน้ำในไอกรีจีเพียบระบอบกัมพูชีคือปัจจัยจุนขณีแต่นางคบหกสิบชั่งน้ำในตำแหน่งตำแหน่งการตัวระบอบประเทศยื่นแตงปีปลดคือประเทศญี่ปุ่นมันเป็นการรุ่ยเรียนหนุ่มเตะในเปิดแต่กัมพูชีแต่ตัวบ้านไอกรีเพียบจะป้อนบาดบังเกิดในตำแหน่งตำแหน่งการตุ้ดเพียบจมูกนางกัมพูชี คือมันเป็นเพียบสเตสเตอร์นูไลสมัยในโจมีประสาทสังกัดทุนท่าชั้นปีปอนดับเบิลยูนี่คือจะชั้นปีเสร็จเราจะตกท่าการเปียกกันดาค่ายไปจีแกไอจีดำในยุโรปทำอะไรญี่ปุ่นซินซูอาเบะบานเบิร์กเตสนาเกย์ในกัมพูชีฮานาเปียกกันดาค่ายทุนลีสมัยต่อนั่งอันเจิ้งเติร์ดเฟอร์เตสนาเกย์ในประเทศญี่ปุ่น สมัยในโจบรรทัดฐานการเจรูมระบอบญี่ปุ่นในขนมสนับสนุนต่อรัฐบาลเลือกปีใบได้ปีองค์กรนี้บานบางฮันปีแกยังจะตกดาระบอบญี่ปุ่นขนมธนาคารสหประเทศในไอซีซีในขนมไก่สันตานีขณีนุ่นได้สมัยในโจมารวมเลิกปีแกจ่อจ่าทวีปปีกีจมูกนางไอจีดำในยุโรปทำอะไรญี่ปุ่นการเปลี่ยนไม่กันลองเตอร์ได้ปีกีแต่งปีบานไอกระเพียบขณีเตลือไก่สหประเทศการขนมวิสัยประทว่าได้ครั้งนู้นปีกีแต่งปีจองเอาไอซีซีมีนรอนตราเพียประกอบโดยประสาทเพียบคลังจึงม้วน ขนงการดรอสไลจิบันต้อนเนื้อปัญหาประเชิมเนื้อโดยจิกรูทอมจิตตะจำนวนเนื้อขนงดำมอนองเกอร์เจดามขนงจำนวนเนื้อหนุ่มได้สมัยดิจูบามีประสาทเลือกลางถ่ากลายปิบานเจอรุ่มจำในสไปโรสันตะพีบหนังการจุยก็สร้างประเทศกัมพูชีหลังปิงสมัยบานสำนมเปอร์อาร์พีกีจิปอนบันต้อเจอรุ่มกันแต่สกามแทนเตียดขนงการไทยเรซานหนังอาเพรียองเกอร์ประกอบดันรอนรับพิบขั้วบอมพอด รัฐมนตรีกระทรวงการเงินนำดำเนินการวิจัยเปียกคืออายุดำอัศมเฮงบานอัมเปียวเนียวดาวประจีประรัฐกัมพูชีต่างอ้อส้มกับอ้อยทเวจิมนาสโลกโดยประทอยประธานรัฐมนตรีกระทรวงการเงินนำดำเนินการวิจัยเปียกคืออายุดำอัศมเฮงบานอัมเปียวเนียวดาวประจีประรัฐกัมพูชีต่างอ้อเจี๊ยบิเซจิมปูยูบิจุนยูเวนฮารีได้กำปองสไฟเรือการเงินทเวเตียงเลือกนองสโลกนังไกรสโลกส้มอ้อยสไฟเรือการปรึกษาดำเนินตุลาการปอดมินชิบาร์ลอจิมมอนซันมอนนังทเวจิมนาสโลก ตั้งแต่นังกาอัมเปียวเดียวนี้ได้ไอเดมอัศมเฮงก็บานซ้อมอ้อยสมาคมขนมสโลกมวยบรรทอกการศึกษาสไลจิเรียวเลยประเทศอับบัตนี่ได้อายุรุ่งจุดไหนขนมกาดอกจิโยดซาเบอร์กระซุงดับใบเอกระซุงริบจำการปฏิทินลายตอบให้กระซุงก็โดยเจมันตรีจิมนี้หนึ่งรุ่งจ้ำสาการจิมวยสมาคมจินิก การอัมเปียวิโดนี้คือบานทุลางเลยขนมจุ่มนูบริเวณไอเดมอัศมเฮงจมูกนังดำนางสมาคมมุ้ยเดียประทังไอติปรามคายธนูนี่คล้ายนักนักออกการโนไอเดมอัศมเฮงบานมีประสาทหาการกรุบเกรงการจมหนาสโลกแตงขนมประเทศหนึ่งกลางประเทศคือจิการพิธีอาติเพียบมวยระบอกกระซุงให้กระซุงก็กำปองริบจำบรรทันกติยศเซ็งเซ็งดับใบชลอยตอบแต่นังปัญหาในพองได้สำหรับทวีจังนาอเมริกาช่วยสำรวจดอประจี กัมพูชีพิเศษอยู่จนอยู่เวนารีได้กำปองสไฟเรือการเงินทเวเอาทเวจำนวนสโลกโดยสโลกฉบับหนึ่งมิ้นสปัตตะเพียบ
ឯកឧត្តមបន្តថាមុននឹងធ្វើចំណាក់ស្រុកទៅធ្វើការនៅទីណាមួយសូមឲ្យមានព័ត៌មានច្បាស់លាស់អំពីទីកន្លែងនោះជាមុនសិនហើយក្រសួងក៏មានយន្តការមួយចំនួនរួចហើយតាមរយៈទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលរងចាំផ្ដល់នៅសេវាប្រឹក្សានិងផ្ដល់ព័ត៌មានទីផ្សារការងារទាំងក្នុងប្រទេសនិងក្រៅប្រទេស ឯកឧត្តមរដ្ឋមន្ត្រីក្រសួងការងារបានបញ្ជាក់ថាកន្លងមកការធ្វើចំណាក់ស្រុកដែលងាយរងគ្រោះបំផុតនោះគឺការធ្វើចំណាក់ស្រុកដោយមិនមានគម្រោងច្បាស់លាស់ដែលមានភាពប្រថុយប្រថាននិងងាយទទួលរងនឹងការចាញ់បោកពីសំណាក់មេខ្យល់និងជនឱកាសនិយម ដោយឡែកមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោសានជ័យគឺមានសារៈសំខាន់ណាស់សម្រាប់បណ្ដាវិជ្ជាជីវៈដល់ជនពិការជនក្រីក្រ ប្រធានឯកឧត្តមវង្សសោតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានអនុញ្ញាតឲ្យលោកហ្វូមីអូយាម៉ាដាប្រធានអង្គការសមាគមសារព័ត៌មានកម្ពុជាជប៉ុនហៅកាត់ថា JCIA ចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងសង្គមការិច្ច លោកហ្វូមីអូយាម៉ាដាប្រធានអង្គការJCIA មានប្រសាសន៍ថាក្នុងដំណើរទស្សនកិច្ចនៅប្រទេសជាតិកម្ពុជានាពេលនេះលោកបានដឹកនាំក្រុមប្រតិភូវិនិយោគិនធំៗមួយចំនួនក្នុងនោះមានក្រុមហ៊ុននាំពលករទៅធ្វើការនៅប្រទេសជប៉ុនផងដែរក្នុងគោលបំណងបង្កើនការងារធ្វើដល់ប្រជាប្រដ្ឋកម្ពុជាលោកមានប្រសាសន៍ទៀតថាបច្ចុប្បន្នអង្គការJCIA មានកិច្ចសហប្រតិបត្តិការយ៉ាងល្អជាមួយក្រសួងសង្គមការិច្ច គឺមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោធិ៍សែនជ័យដែលមានដំណើរការលើគម្រោងកម្មវិធីចំនួន2រួមមានបណ្ដាបណ្ដាវិជ្ជាជីវៈដល់ជនពិការជនក្រីក្រនិងចិញ្ចឹមកុមារកំព្រាឯកឧត្តមបង្សោតបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះដំណើរទស្សនកិច្ចរបស់លោកប្រធានអង្គការក៏ដូចជាក្រុមប្រតិភូវិនិយោគិនជប៉ុននៅកម្ពុជាព្រមទាំងបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរបស់អង្គការ JCIA ដែលកំណត់មកតែងតែបានគៀងគរវិនិយោគិនជប៉ុនមកវិនិយោគនៅកម្ពុជាជាពិសេសបានជួបបឋមគ្រប់គ្រងលើវិស័យពិការភាពក៏ដូចជាជនក្រីក្រគ្មានទីពឹងកុមារកំព្រានៅកម្ពុជាឲ្យកាន់តែមានការរីកចម្រើនសម្រាប់កាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋ ឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍ទៀតថាចំពោះមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោធិ៍សែនជ័យដែលកំពុងដំណើរការនាពេលបច្ចុប្បន្ននេះគឺមានសារៈសំខាន់ណាស់សម្រាប់បណ្ដុះបណ្ដាលវិជ្ជាជីវៈដល់ជនពិការក្រីក្រនិងកុមារកំព្រាហើយឯកឧត្តមសង្ឃឹមថាមជ្ឈមណ្ឌលនេះនឹងក្លាយជាកន្លែងផ្តល់ការងារនិងមុខរបរដល់បងប្អូនជនពិការយើងផងដែរ គោលបញ្ជាផងដែរថាបច្ចុប្បន្ននេះអង្គការJCIA បានធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈជួនដល់ជនពិការនិងជនក្រីក្រលើជំនាញកាត់ដេរជួសជុលម៉ូតូជួសជុលវិទ្យុទូរទស្សន៍មានរយៈពេល11ខែដែលផ្ដល់នូវការស្នាក់នៅអាហារការថែទាំសុខភាពហើយក្រោយពីបញ្ចប់វគ្គសិក្សាមជ្ឈមណ្ឌលនឹងផ្ដល់ជូនសម្ភារៈមួយកំភ្លែសម្រាប់ប្រកបរបរទៅតាមជំនាញនីមួយៗផងដែរ ពលរដ្ឋចុងក្រោយនេះគឺជាព័ត៌មានសេដ្ឋកិច្ចក្នុងរយៈពេលមួយខែអគ្គនាយកដ្ឋានពន្ធដារប្រមូលប្រាក់ដាក់ចូលថវិការដ្ឋបានប្រមាណជា53,500,000ដុល្លារអាមេរិកយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធដារបានបង្ហាញថាក្នុងរយៈពេលមួយខែគឺខែវិច្ឆិកាឆ្នាំ2013កន្លងទៅនេះអគ្គនាយកដ្ឋានពន្ធដារបានប្រមូលនិងបង់ប្រាក់ពន្ធចូលថវិការជាតិបានចំនួន 2,300,000 ដុល្លារអាមេរិកដែលជាចំនួនកើនឡើងប្រមាណជា14.1%ប្រៀបធៀបនឹងរយៈពេលមួយខែដូចគ្នាកាលពីឆ្នាំ2012កន្លងទៅជាការផ្សព្វផ្សាយនៅរបាយការណ៍នេះអគ្គនាយកដ្ឋានពន្ធដារបានបើកកិច្ចប្រជុំមួយកាលពីថ្ងៃទី4ខែធ្នូដែលមានការចូលរួមពីសំណាក់អគ្គនាយកដ្ឋានពន្ធដាររបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធដារបានបង្ហាញថាប្រាក់ចំណូលក្នុងឆ្នាំ2013គឺមានការកើនឡើងគ្រប់ប្រភេទពន្ធក្នុងនោះប្រភេទពន្ធសំខាន់ៗក៏មាន
ចំណែកបន្ថែមមានការកើនឡើងប្រមាណ15.9%និងអាករពិសេសក៏មានការកើនឡើងប្រមាណ17.2%. ឯកឧត្តមអមរនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនរិញ្ញវត្ថុបានវាតម្លៃខ្ពស់ចំពោះគ្រប់អង្គភាពពន្ធដារដែលបានខិតខំប្រឹងប្រែងប្រមូលប្រាក់ចំណូលដោយមានការកើនឡើងគួរជាទីពេញចិត្តនិងបានណែនាំដល់ថ្នាក់ដឹកនាំក្នុងអគ្គនាយកដ្ឋានក្រមណាត់ថ្នាក់និងមន្ត្រីពន្ធដារទាំងអស់ឲ្យខិតខំអនុវត្តច្បាប់វិន័យការងារនិងក្រមសីលធម៌ឲ្យបានល្អបំផុតស្របទៅតាមគោលនយោបាយកំណែទម្រង់ស៊ីជម្រៅរបស់ប្រមុខដឹកន
มีความประเทศในเป็นได้จับ